ជាស្ដាប់តាមវីដេអូមុនអញ្ចឹងបទចម្រៀងនេះអាចជួយឲ្យបងប្អូនទាំងអស់គ្នាចងចាំពីការរកខែឲ្យល្អផងចា៎អញ្ចឹងឥឡូវនេះយើងបន្តមេរៀនយើងបន្តទៀតចា៎ដល់ថ្ងៃនេះគឺយើងរៀនអំពីខែក្នុងមួយឆ្នាំដដែលចា៎ប៉ុន្តែគឺយើងរៀនអំពីការសរសេរឈ្មោះខែទាំង2ចា៎គឺយើងរៀនសរសេរឈ្មោះខែទាំង12ចា៎ការពិសេសនេះគឺអ្នកគ្រូបានសរសេរឲ្យហើយ
Yeah.